រាបសួរបងប្អូនអតិថិជនទាំងអស់គ្នាខាងបងសេវាកម្មនៃការ auto maintenance សេវាកម្មទៅដល់ទីតាំងថែទាំរថយន្តទៅដល់ទីតាំងតែម្ដងឥឡូវនេះមានអីពិសេសជូនទៅដល់បងប្អូនអតិថិជនទាំងអស់គ្នានៅក្នុងការបើកដំណើរការនៃ RMA របស់ Premium Body Auto Shop នៅពេលដែលបងប្អូនអតិថិជនក៏ដូចជាភ្ញៀវកិត្តិយសចូលរួមនៅក្នុងកម្មវិធីហ្នឹងគឺទទួលបាន discount 10%ទៅលើគ្រប់សេវាកម្មរបស់ Premium Body Auto Shop រាល់បងប្អូនជាវសេវាកម្មនៅក្នុង Premium Auto Shop បងប្អូននឹងទទួលបានកំប៉ុង discount 10%គ្រប់សេវាកម្មពីការ Auto Maintenance ដែលខាងការ Auto Maintenance ខាងអូនគឺបានផ្ដល់ជូនគូប៉ុង600គូប៉ុងជូនទៅដល់ខាង OMA ដែលគាត់បានសហការជាដៃគូរបស់ការ Auto Maintenance អញ្ចឹងបងបងបើចង់បានគូប៉ុង discount និងសេវាកម្មទៅដល់ទីតាំងនិង check up សុខភាពឡានដោយឥតគិតថ្លៃបងបងអាចទៅដល់ Premium Body Shop ដើម្បីទទួលបានទៅលើការ discount កំប៉ុងមួយនេះអរគុណច្រើនសម្រាប់ការគាំទ្រសេវាកម្មពីការ Auto Maintenance ខាងអូនអញ្ចឹងទីទៀតនេះខាងបងនឹងយកគូប៉ុងជូនទៅកាន់ដល់ Premium Body Shop. OK, bye bye. តោះចឹងបងបងវីដេអូដែលខាងប្អូនចេញពីទីតាំងខាងប្អូនមកហ្នឹងដូចរៀងលឺសលេងឡានលឺសលេងខ្យល់តិចចាអធិស្ឋានបើសិនជាមានសលេងក្នុងការលាក់លួសក្នុងការនិយាយឥឡូវនេះខាងប្អូនធ្វើដំណើរមកដល់ហើយ Premium Body Shop ដែលគឺជាមជ្ឈមណ្ឌលតោននិងបាញ់ថ្នាំទំនើប។ សួស្តីឥឡូវនេះថ្ងៃ2ដដែលនៅក្នុងខែកក្កដាឆ្នាំ2026បានមកពីការអញ្ជើញរបស់ Premium Body Shop ដែលគាត់បានប្រពុតផ្លូវការក្នុងការបើកដំណើរការនៃគុំអូនតោននិងបាញ់ឆ្នាំOK. អញ្ចឹងថ្ងៃនេះនៅក្នុងថ្ងៃបើកសម្ពុតជាផ្លូវការរបស់ OMA Cambodia Premium Body Shop យើងបានប្រគល់ជូនកំប៉ុងនៃការ auto maintenance ចំនួន600ស្លឹកដែរជូនទៅដល់ខាង OMA ដើម្បីឲ្យគាត់ជូនទៅកាន់អតិថិជនរបស់គាត់ក្នុងសេវាកម្មទាំងអស់រាល់ការជាសេវាកម្មនៃការ auto maintenance គឺទទួលបាន10%ការបញ្ចុះតម្លៃ10%ជាមួយនឹងការថែមជូនតម្រងប្រេងជាមួយនឹងសេវាកម្មដូរដល់ទីតាំងនិង check up សុខភាពឡានអញ្ចឹងបងបងនៅពេលដែលអញ្ជើញមកដល់ទីតាំង OMA Body Shop ទទួលសេវាកម្មនៅទីនេះបងប្អូននឹងទទួលបានកំប៉ុងពីនីការ auto maintenance ដើម្បី discount សេវាកម្ម10%អញ្ចឹងអាចមកអញ្ជើញទទួលសេវាកម្មនៅ OMA Premium Body Shop ទាំងអស់គ្នាបានអរគុណច្រើនអញ្ចឹងពេលដែលចូលមកដល់ Premium Body Shop ដំបូងគឺយើងអាចចូលមកដល់បន្ទប់ក្នុងការសាកសួរព័ត៌មានបានបន្ទប់នេះក្នុងការសាកសួរព័ត៌មានមានកន្លែងកាហ្វេមានកន្លែង display ទាំងអស់ទៀតនេះបើសិនជាបងបងតេជនដែលគាត់មកមានកូនមានអីទូតាអីគាត់នៅតែបានហើយចេញអង្គុយលេងហើយបានស្រួល ចឹងចេញពីបន្ទប់អង្គុយរងចាំក៏ដូចជាសាកសួរព័ត៌មានហើយហ្នឹងក៏បានដើរមកដល់កន្លែងដែលគេផ្ដល់សេវាកម្មជូនអតិថិជនហើយក៏ឃើញឡានពណ៌ខ្ជូតជូតពេញហ្នឹងក៏ចាប់ផ្ដើមដាក់មួយប៉ោះក្រឹបតែម្ដងសិតតឡាននៅក្នុងក្តីសម័យប៉ុន្តែអត់ទាន់មានលុយទិញទេឥឡូវថតសិន ហើយពណ៌សិតតែពណ៌ favorite color ទៀតនិយាយទៅចាំអីទៀតដាក់អប៉ោះទៀតទៅចង់បន្តពីថតមួយឡានខ្ជូតខ្ជូតហើយដើរមើលបន្ទប់បាញ់ថ្នាំបន្ទប់តោនមានបន្ទប់ទំនើបទំនើបមែនតើដែលខ្ញុំអត់អាចស្គាល់អស់ទេព្រោះជាបន្ទប់សិតតែបន្ទប់បច្ចេកទេសគ្រាន់តែដឹងថាយើងមើលទៅគឺស្តង់ដារក្នុងការធ្វើសេវាកម្មតោននិងបាញ់ថ្នាំនេះតែម្ដងទាំងទឹកថ្នាំនិងបច្ចេកទេសគុណភាពគឺជឿជាក់100%ទៅលើ Premium Body Shop បើពេញចិត្តក្នុងការធ្វើវីដេអូមួយនេះបងបងអាចជួយចុច like និង share comment ផងណាអរគុណច្រើនសូមជម្រាបលា។